មាន link video ផ្សេងៗទាក់ទងជាមួយនឹងការធ្វើកសិកម្មការដាំបន្លែហើយនឹងចំណេះដឹងផ្សេងៗបងប្អូនអាចចូលទៅមើលក្នុងនឹងបានចាសូមអរគុណសូមជូនពរបងប្អូនទាំងអស់គ្នាមានសំណាងល្អហើយជោគជ័យនៅក្នុងវិស័យកសិកម្មទាំងអស់គ្នាចាអរគុណច្រើន